បាទសួស្តីបងប្អូនអរគ្នាថ្ងៃនេះចង់ឆ្លើយតបទៅអីគាត់អ្នកលក់ឲ្យជ្រូកនេះបាទឥឡូវស្ដាប់គាត់វីដេអូគាត់ខ្លីក្បាលដំបូងតិចហ៎ ស្នើក្រុមហ៊ុនហ្នឹងកុំឲ្យជ្រុកហ្នឹងវាឡើងថ្លៃពេកឡើងត្រឹមតម្លៃ85និង90ក្រុមហ៊ុនមានភាគចំណេញច្រើនណាស់ហេតុអីបានក្រុមហ៊ុនឡើងដល់ថ្នាក់ចិត្ត គាត់ថាចំណេញចំណេញច្រើនណាស់បាទក៏ពិតគាត់សិក្សាគាត់សិក្សាពីពីដើមទុនផលិតគាត់បោកឃើញតលេខទេចេះហានិភ័យការសាងសង់រោងហានិភ័យពេលអឺជ្រូកមានបញ្ហាអីបាទហ្នឹងហើយបន្តគាត់ទៅទៀត 2ដុល្លារក្នុង1គីឡូអញ្ចឹងនាងខ្ញុំហ្នឹងវាមានការតូមចំណេញសម្បើមណាស់សប្ងៃហ្នឹងរឿងអាជ្រូកហ្នឹងអា នៅក្នុងភ្នំពេញយើងសប្តាហ៍នេះបើយើងគិតពីចំនួនជ្រូករស់ដែលកាប់យកមកលក់នៅលើទីផ្សារនេះខ្ទង់ប្រហែលជា5ទៅ6000ក្បាលទេក្នុងមួយថ្ងៃអញ្ចឹងវាជាចំនួនមួយគួរសមដែរអញ្ចឹងនិយាយ ហើយខ្ញុំអត់ចង់ឲ្យវាវីដេអូនេះវែងខ្ញុំនិយាយកាត់ហ្មងហើយខ្ញុំមើលឲ្យគាត់ហើយគាត់ថាគាត់ក៏ធ្លាប់ចិញ្ចឹមដែរឥឡូវគាត់មានកងស៊ីនៃកាត់អញ្ចឹងគាត់ធ្លាប់ចិញ្ចឹមដែរហេតុអីបើសិនជាអ្នកចិញ្ចឹមស្រួលអ្នកចិញ្ចឹមចំណេញច្រើនហើយបានគាត់ឈប់ចិញ្ចឹមបានគាត់បើកងស៊ីបាទពេលបើសិនជាគាត់ចេះទៀមទាអញ្ចឹងគាត់ត្រូវទៀមទាតម្លៃណាមួយសមត្រង់ហ្មងកំណត់ហ្មងកំណត់តម្លៃហ្មងកងត្រាទិញទទួលទិញហ្មងតម្លៃហ្មង2ដុល្លារ5កាក់2ដុល្លារ1កាក់រហូតមួយកងត្រាមកលុយឲ្យខាងអ្នកចិញ្ចឹមហ្នឹងបានជ្រូកថោកក៏មកយកជ្រូកថ្លៃក៏អ្នកអ្នកលក់មិនឡើងអញ្ចឹងហ៎បាទហើយដល់ពេលអញ្ចឹងគាត់គិតតែពីខានអ្នកចិញ្ចឹមកសិករឬក្រុមហ៊ុនចំណេញច្រើនតែដល់ខ្ញុំនិយាយអញ្ចឹងវាអ្នកចិញ្ចឹមមានហានិភ័យខ្លាំងហានិភ័យទី1ជំងឺហានិភ័យទី2ជ្រូកចុះថ្លៃខ្លាំងបាទហើយជ្រូកបងប្អូនដឹងហើយដើមទុន ការសាងសង់អីក៏យើងមិនធ្វើលេងលេងដែរយើងក៏ការធ្វើមមតមហ្នឹងគឺការការចំណាយលុយច្រើនបាទ ថាបើសិនជាគាត់លក់គេចំណេញលើតម្លៃ ហើយក៏ពេលលក់ជ្រូកហាងចេះយ៉ាងឡើងថ្លៃគាត់ថាក្រុមហ៊ុនគេញវាញ់តម្លៃគាត់ថាក្រុមហ៊ុនគេតម្លៃគេញវាញ់តម្លៃនេះខាងគាត់ខាងពូប្រធានសមាគមអ្នកប្រើប្រាស់នេះបាទ ខ្ញុំនិយាយមកថាតម្លៃគាត់គួរតែលក់ជ្រូករស់ហ្នឹងចំណេញ40ដុល្លារក្នុងមួយក្បាលបើគាត់ចំណេញរហូតដល់100ដុល្លារវាស្មើនឹងមួយថ្ងៃហ្នឹងគាត់កេងប្រវ័ញ្ចពីអាជីវករពីអ្នក បាទគាត់ថាគេញវាញ់ក្រុមហ៊ុនលក់ឡើងថ្លៃជ្រូករស់ឡើងថ្លៃគាត់ថាគេញវាញ់ចាពេលជ្រូកទិញជ្រូក1គីឡូ6000 7000អាហ្នឹងមិនវិញដែរដល់បាទថ្ងៃបងប្អូនជួយចាណាងអស់គ្នាបាទហើយយើងសង្ឃឹមថាអឺអឺដូចថាអញ្ចឹងបើសិនជាគាត់អាចគាត់អាចចង់ទៅជែកជាមួយអ្នកចិញ្ចឹមមកគាត់ទៅជែកជាមួយអ្នកចិញ្ចឹមមកថាគាត់ត្រូវការជ្រូកប្រហែលហើយគាត់ត្រូវការតម្លៃថេមួយណា ខោឲ្យគាត់ចាប់តម្លៃហ្នឹងថ្លៃគាត់ចាប់តម្លៃហ្នឹងបាទអរគុណបាទវីដេអូនេះប៉ុណ្ណឹងទេបាទ។